គណៈសូមប្រគេនឱកាសនេះតែម្ដងគណៈសូមនិមន្តជាបឋមខ្ញុំគណៈអាត្មាភាពសូមលបតតំណកាយក្រាត់ថ្វាយបង្គំចំពោះប្រជុំ3នៃបត្រីរដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ចម្រើនពរញាតិញោមជាពុទ្ធបរិស័ទសិប្រុសទាំងអស់ដែលកំពុងតែស្ដាប់កម្មវិធីពរជ័យជីវិតតាមប៉ុស្តិ៍វិទ្យុហើយញាតិញោមដែលកំពុងតែមើលការ live ផ្ទាល់ចេញអំពីភ័យកម្មវិធីពរជ័យជីវិតដែលផ្សាយតាមរយៈបណ្ដាញសង្គម Facebook អញ្ចឹងសម្រាប់ចំណាប់អារម្មណ៍របស់ខ្ញុំគណៈអាត្មាភាពនៅក្នុងរាត្រីនេះខ្ញុំគណៈអាត្មាភាពគឺចង់បញ្ជាក់បន្ថែមពាក់ព័ន្ធជាមួយនឹងគ្រឿងពុលនៅលើពិភពលោកនេះបើយើងនិយាយអំពីរឿងសារធាតុពុលគឺគេផ្ដោតទៅលើសារធាតុគីមីប៉ុន្តែអ្វីដែលខ្ញុំគណៈអាត្មាភាពធ្លាប់សិក្សាស្វែងយល់ឬក៏តាមរយៈការស្ដាប់តាមរយៈការអានសៀវភៅខ្ញុំគណៈអាត្មាភាពគឺយល់ឃើញថាការពុលចេញអំពីសារធាតុគីមីគឺមិនទាន់ខ្លាំងដូចជាពុលអំពីគំនិតទស្សនៈដែលខុសបោះចូលទៅក្នុងសង្គមឬក៏នៅក្នុងពិភពលោកនោះទេតាមរយៈការបោះគំនិតបោះទស្សនៈនៅក្នុងសង្គមដែលជាគំនិតទស្សនៈខុសគឺវាជះផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ក្នុងសង្គមនិងពិភពលោកទាំងមូលវាអាចធ្វើឲ្យសង្គមនឹងវឹកវរសង្គមអស្ថិរភាពសង្គមចលាចលឬក៏បង្កើតនូវអសន្តិសុខក្នុងសង្គមរួមទាំងនៅលើពិភពលោកនេះទាំងមូលផងដោយសារតែការបោះគំនិតទស្សនៈដែលខុសបើសិនជាយើងមើលអំពីការពុលអំពីសារធាតុគីមីប្រសិនបើមនុស្ស10នាក់ឧទាហរណ៍ថាពុលស្រាដែលហូតដលេពុលស្រាដែលមានជាតិគីមីឬក៏ជាតិអាកុលកំហាប់អាកុលនោះវាខ្ពស់ខ្លាំងពេកអញ្ចឹងបើសិនជាផឹក10នាក់វាពុលត្រឹមតែ10នាក់នឹងទេវាអត់អាចបង្កើតទៅជាពុល20នាក់ទេប្រសិនបើពុលនឹងសារធាតុដូចជាចំណីអាហារដែលគេបាញ់ថ្នាំការពារសត្វល្អិតបើសិនជាមនុស្ស100នាក់គាត់ហូបចំណីអាហារនឹងគាត់ពុលតែ100នាក់នឹងទេវាអត់អាចសាយភាយទៅបង្កើតជាអសន្តិធម៌អសន្តិសុខឬក៏អស្ថិរភាពបង្កើតនូវភាពចលាចលដល់សង្គមទាំងមូលបានទេប៉ុន្តែប្រសិនបើជាការពុលនៅគំនិតទស្សនៈខុសវិញគឺបើសិនជាដំបងឡាយផ្សាយទៅខុសសម្រាប់បុគ្គលម្នាក់ដែលបុគ្គលនឹងសុបនឹងគំនិតខុសហ្នឹងគាត់នឹងសាយភាយសាយភាយនឹងរិចរាលដាលទៅមនុស្ស2នាក់10នាក់20នាក់ទៅតាមលទ្ធភាពដែលគាត់អាចធ្វើទៅបានគឺវារិចសាហាវជាងមេរោគអេបូឡាសាហាវជាងមេរោគស៊ីលកាឬក៏ជាមេរោគអេទៅទៀតគឺវាខ្លាំងណាស់គឺវាខ្លាំងគឺរៀលដាលខ្លាំងណាស់ហើយនៅពេលដែលរិចរៀលដាលទៅហើយគឺមិនងាយនឹងទប់ស្កាត់ទេអញ្ចឹងបានជានៅលើសកលលោកនេះគេភ័យខ្លាចបំផុតគឺគំនិតទស្សនៈដែលបោះទៅវាខុសដែលបោះទៅវាខុសដោយយើងមើលសិក្សាអំពីព្រះសម្មាសម្ពុទ្ធដំណើររបស់ព្រះសម្មាសម្ពុទ្ធជាដើមដំណើររបស់ព្រះសម្មាសម្ពុទ្ធគឺជាដំណើរពញ្ញុលគឺពញ្ញុលតាមរយៈអីតាមរយៈសម្ដែងព្រះធម៌ទេសនាហើយបណ្ដោះសាវករបស់ព្រះអង្គឲ្យមានចំណេះដឹងដើម្បីពង្រីកនៅចំណេះដឹងហ្នឹងទៅសកលលោកដើម្បីពញ្ញុលឲ្យជ្រាបអំពីចំណេះដឹងពិតដើម្បីកែប្រែពីផ្នត់គំនិតដែលធ្លាប់សិក្សារៀនសូត្រពីគ្រូបាអាចារ្យពីដែលអ្នកបោះគំនិតទស្សនៈពីមុននឹងវាខុសដូចឧទាហរណ៍ដូចយើងនិយាយអំពីរឿងការបូជាជាដើមការបូជាយ៉ាញ់នោះឃើញទេ
កាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គនៅជាស្ដេចនៅជាស្ដេចនៅជាគ្រីវាសគឺត្រូវបានពួកព្រាហ្មណ៍ព្រហ្មញ្ញនឹងឲ្យព្រះអង្គធ្វើពិធីបូជាយញ្ញដោយកាប់សម្លាប់សត្វគោឲ្យជាដើមអញ្ចឹងនៅក្នុងគំនិតរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រឆាំងទាំងពីរនឹងមកព្រះអង្គយល់ថាគំនិតទាំងអស់នឹងគឺមិនមែនជាគំនិតទស្សនៈដែលត្រឹមត្រូវទេគឺមិនមែនជាគំនិតដែលបង្កើតនៅសេចក្តីសុខសន្តិភាពនៅលើពិភពលោកបានទេញាតិញោមអាចពិចារណាទាំងអស់គ្នាបានថាតើសេចក្តីសុខសន្តិភាពពិតបានកើតមកពីការបៀតបៀនអាយុជីវិតគេមែនទេថាអត់អាចទេគឺមិនអាចទេគឺមិនអាចកើតចេញអំពីការបៀតបៀនសេចក្តីសុខអាយុជីវិតរបស់គេបានទេអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គយល់ថាគំនិតទាំងអស់ហ្នឹងគឺមិនមែនជាគំនិតត្រូវអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសិក្សាស្វែងយល់រហូតដល់បានត្រាស់ដឹងសម្រេចធម៌នេះហើយបដិសាវៈដើម្បីបញ្យល់អញ្ចឹងតកតងពីរឿងការពុលនៅគំនិតទស្សនៈហ្នឹងគឺជារឿងធំបំផុតដែលធ្វើឲ្យពិភពលោកនេះខ្លាចដូចយើងមើលសិក្សាអំពីសតវត្សទី20ពាក់ព័ន្ធជាមួយនឹងទ្រឹស្ដីមលោកគមនីទ្រឹស្ដីមលោកសេរីឃើញនេះទ្រឹស្ដីរបស់កាលម៉ាក់ទ្រឹស្ដីរបស់អីរបស់ម៉ៅសេងតុងដោយសារតែមនុស្សដោយសារតែមេដឹកនាំខ្លះគាត់អត់បានសិក្សាយល់អំពីទ្រឹស្ដីរបស់អ្នកប្រាជ្ញមួយមួយហ្នឹងគាត់ចេះតែយកអនុវត្តទៅដល់ពេលអនុវត្តខុសវាកើតឡើងហើយវិញគឺងប់មនុស្សរាប់លានអ្នកដូចនិយាយពីរឿងទ្រឹស្ដីរបស់កាលម៉ាក់គេហៅថាទ្រឹស្ដីគេហៅថាកាលម៉ាក់ម៉ៅសេងតុងជាដើមចឹងអញ្ចឹងមើលទ្រឹស្ដីរបស់គាត់គាត់ចាប់ផ្ដើមយកអនុវត្តនៅក្នុងប្រទេសចិនដំបូងគឺងប់មនុស្សរាប់លានអ្នកតាក់ទងពីរឿងការបដិវត្តបព្វធរហើយរួមផ្សំជាមួយនឹងរបបខ្មែរក្រហមនោះកម្ពុជាប្រជាធិបតេយ្យដោយសារតែការអនុវត្តទ្រឹស្ដីខុសនឹងឃើញទេស្លាប់មនុស្សប្រមាណលានអ្នកអញ្ចឹងបានជានៅលើពិភពលោកគេខ្លាចបំផុតគឺគេខ្លាចបំផុតតាក់ទងពីរឿងបោះគំនិតទស្សនៈខុសនៅក្នុងសង្គមអញ្ចឹងហើយបានជាតាមរយៈបណ្ដាញសង្គម Facebook បច្ចុប្បន្ននេះខ្ញុំកណាត់មកភាពសង្កេតមើលតើតាមការបោះទ្រឹស្ដីនៅក្នុងសង្គមតាមរយៈបណ្ដាញសង្គម Facebook ការប្រព័ន្ធផ្សព្វផ្សាយបណ្ដាញសង្គមហ្នឹងឃើញដូចជាធម៌មេចាធម៌មកថាខ្លះបោះទ្រឹស្ដីមកគឺជាទ្រឹស្ដីដែលបោះទៅបើសិនជាការអនុវត្តហ្នឹងគឺវាមានបញ្ហាតែម្ដងគឺមានបញ្ហាមកចាប់ផ្ដើមសិក្សាទៅគេហៅថាធម៌មកថាគីមីឬក៏ទ្រឹស្ដីកំណត់គីមីគឺជាទ្រឹស្ដីកំណត់គីមីពោលទ្រឹស្ដីខ្លះបោះមកអនុវត្តអត់បានជាការដូចយើងនិយាយពីរឿងការទើសនិយាយពីរឿងការនិយាយដើមគេអូនិយាយទៅខ្លាចគេខឹងប៉ុន្តែអត់បានបញ្យល់ទេឧទាហរណ៍ថាមនុស្សម្នាក់ដែលគាត់មនុស្សនៅក្នុងសង្គមយុវជននៅក្នុងសង្គមដែលយើងហៅថាជាតសរទ្រង់ជាតិជាតសរទ្រង់ជាតិអញ្ចឹងតសរទ្រង់ជាតិសំខាន់ណាស់ពាក់ព័ន្ធជាមួយនឹងការថែរក្សាជាតិដើម្បីឲ្យជាតិមានការអភិវឌ្ឍរីកចម្រើនដល់ពេលគាត់យកទ្រឹស្ដីមួយមកថាកុំឆ្លោះកុំឆ្លោះកុំឆ្លោះចុះបើនិយាយពីរឿងកុំឆ្លោះឧទាហរណ៍ពាក់ព័ន្ធជាមួយនឹងរឿងសន្តិសុខជាតិអីទៅតែយើងគួរតែឆ្លោះអត់ពាក់ព័ន្ធជាមួយនឹងភាពខុសត្រូវដើម្បីជាតិសង្គមតែយើងគួរឆ្លោះអត់បើសិនជាឮតែគ្រាន់តែឮតែថាកុំឆ្លោះកុំឆ្លោះដើម្បីរសារសុខតបតខ្លួនចុះពាក់ព័ន្ធជាមួយនឹងអធិបតេយ្យជាតិទៅតែគួរឆ្លោះអត់បើសិនជាយុវជនទាំងអស់នឹងប្រកាន់ទ្រឹស្ដីហ្នឹងហើយដល់ពេលយុវជនទាំងអស់នឹងដែលជាតំពាំងស្នងរស្មីចាប់ផ្ដើមឈានទៅដល់ការអភិវឌ្ឍប្រទេសជាតិដែលធ្លាក់នៅក្នុងកណ្ដាប់ដៃពួកគាត់ជាយុវជនចាប់ដើមវិវត្តទៅមុខទៅມັນចប់មិនអាលីជាតិអាលីសង្គមអស់ហើយទេអញ្ចឹងមកខ្ញុំកណ្ដាប់អាភិបឃើញនៅក្នុងការបោះគំនិតទ្រឹស្ដីទស្សនៈបែបហ្នឹងខ្ញុំកណ្ដាប់អាភិបថា
គឺអត់មានចំណេញទៅដល់ជាតិទៅដល់សង្គមទេហើយអនុវត្តវាមិនបានជាប្រយោជន៍ទេអញ្ចឹងសរុបជារួមមកអ្វីដែលខ្ញុំកណត់ថាភាពចង់និយាយនៅក្នុងរាត្រីនេះគឺផ្ដោតតាក់ទងពីរឿងសារធាតុពុលបើសិនជាពុលដោយសារធាតុគីមីបើពុល10នាក់ងាប់តែ10នាក់ទេប៉ុន្តែប្រសិនបើពុលដោយកំណត់ទស្សនៈដែលជាកំណត់ទស្សនៈបោះខុសនៅក្នុងសង្គមគឺពុលវារៀលដាលសាហាវជាងពុលអ្វីៗទាំងអស់អញ្ចឹងចំណាប់អារម្មណ៍របស់ខ្ញុំកណត់ថាភាពកណត់ចូលរួមប៉ុណ្ណឹងដែរបងមុនគណៈអរប្រគុណច្រើនហើយហើយគណៈក៏តទៅរឿងនឹងដែរទៅចុះនោះបានជាតទៅរឿងពុលផ្នែកទស្សនៈហើយនឹងក៏យើងអាចជំរុញនៅចំណុចមួយនឹងដល់ប្រជាពលរដ្ឋយើងដែលកំពុងតែស្ដាប់ឲ្យគាត់បានដឹងតាមពិតទៅគ្រោះថ្នាក់ខ្លាំងមែនទែនរឿងទស្សនៈការយល់ដឹងនេះឬក៏តកតងនឹងគំនិតសុភាសិតស្អីស្អីដែលគេជំរុញឲ្យណាខ្ញុំកណ្ណានសុភាពដើម្បីលើជាទឹកតាំងជាសក្ខីកម្មយល់យើងសរភាសាច្បាប់ចឹងដើម្បីលើឲ្យញាតិញោមកាន់តែយល់កាន់តែស្ដាប់ទៅថាមែនឬមិនមែនណាជាក់ស្ដែងថ្ងៃនេះខ្ញុំកណ្ណានសុភាពចង់សាកទេសមើលប្រជាពលរដ្ឋអ្នកដែលធ្លាប់គ្រប់គ្រងរឿងកន្លងមកមួយចំនួនឧទាហរណ៍ដូចជារឿងបុត្របុនទិញខ្ញុំកណ្ណានសុភាពបានបង្ហោះនៅអ្វីដែលបានលើកឡើងប៉ះពាល់ដល់លោកកាលពីថ្ងៃមុននឹងកាត់បន្តិចយកទៅបោះហើយយកវីដេអូលោកដែលដាក់បដាសាសម្ដេចយកហ្នឹងបោះអមគ្នាហើយនឹងវីដេអូនឹងរូបភាពមួយទៀតដែលលោកបានទៅចូលនៅក្នុងសណ្ដាញដែកគេនោះក៏បោះអមគ្នាអញ្ចឹងទៅបោះហើយសឹងបាត់ទៅងើបឡើងឃើញនឹកគេជេរគេទៅគេជេរឬហើយបានដឹងទៅមើលសំណេរថាអូនឹងអញ្ចឹងមែនតាអញ្ចឹងដោយលោកអូនលើកឡើងអញ្ចឹងថាអើយតែវងវែងហើយអត់ចេះល្មមអត់ចេះល្មមពាក្យថាវងវែងញាត់ញោមហើយខ្ញុំកណានសុភាពធ្លាប់ទៅជែកជាមួយអ្នកវែងថាជែកងប់ចោលអស់ត្រឹមព្រះអាទិត្យណាថ្ងៃរះមកប្រទេសខាងកើតណាចដែលសេចក្តីវងវែងបន់គាត់ណាគាត់ថាព្រះអាទិត្យរះប្រទេសខាងត្បូងថ្ងៃនឹងរះប្រទេសខាងត្បូងយើងថាពីត្បូងអាម៉េចបើប្រកាសច្បាស់ចេះអត់ទេមកនឹងថ្ងៃរះទឹះក្នុងវងគាត់បកែកយកដាច់ក្បាលចោលនៅនឹងបកែកដាច់ក្បាលចោលហ្នឹងហាមវែងឬកពុលនឹងទស្សនៈនឹងឯងខ្ញុំកណ្ណសមាភិបបានឧទាហរណ៍ប្រៀបធៀបឲ្យកន្លែងដែរលោកសុទ្ធោលោកសុទ្ធោដាក់បដាសាអ្នកដតីដាក់ដាសាម្ដាច់ដែលខ្ញុំកណ្ណសមាភិបបញ្ជាក់ថាញោមាកុំឃើញថាអោយទៅតពេកក្បាលអោយទៅតរៀនដល់ថ្នាក់ខ្ពស់ឲ្យតែរៀនដល់ស្រុកក្រៅអីមកវិញសិតតែចេះហ្នឹងណាមិនទេមិនទេអ្នកខ្លះទៅពេកទៅពេកដែរប៉ុន្តែអត់ចេះល្មមទេអត់ចេះល្មមហ្នឹងក្នុងសំណេរគេថាល្ងងអត់ចេះល្មមអ្នកខ្លះក៏ទៅរៀនដល់ក្រៅដែរប៉ុន្តែមិនយល់ទេអត់ចេះល្មមហ្នឹងទេយើងសាកមើលអើយតើស្រាវជ្រាវគម្ពីរទាំងអស់ថាគម្ពីរណាដែលមានធម៌ដាក់បដាសាគេគឺអត់សំបីតែរៀបគ្រឿងស្ការៈបែបប្រមាញ់សាសនាយើងដឹងថាតិរិឆានវិជ្ជាបាត់ហ្នឹងស្រួលមិនស្រួលតរៀនដល់ក្រៅតរៀនចំអតិរិឆាអត់ដឹងហ្នឹងរៀនចំតិរិឆានវិជានោះតរៀនចំវិជាសັດធាតហ្នឹងរៀនចំបែបវិជាដែលព្រះអង្គព្រះសម្មាសម្ពុទ្ធសម្ដែងថាជាវិជារបស់សັດរបស់ធាតនោះដល់ពេលអញ្ចឹងប្រហែលតរៀនចំចង់បានមកវិញចេះតែអញ្ចឹងញាតិញោមបើសិនណាញាតិញោមគិតអត់ទាន់នៅអ្វីដែលកម្មវិធីយើងបានលើកឡើងឧទាហរណ៍ថាយើងបានពយល់ពាក្យមួយមួយជាភាសាបាលីពីភាសាបាលីមកភាសាខ្មែរភាសាបាលីយើងបញ្ជាក់ហើយថាភាសាគេប្រើគេរៀនដើម្បីធ្វើតកែតំណាក់តំណងគ្នាដើម្បីតំណាក់តំណងគ្នាពីមួយទៅមួយនិយាយស្ដាប់ថាភាសាគឺគេនិយាយគ្នាភាសាគឺនិយាយគ្នា
ដែលខ្ញុំកាលណាអាត្មាភាពពេលដែលនិយាយអ្នកដែលមិនស្ដាប់យើងបានយើងថាយើងនិយាយភាសាមនុស្សប៉ុន្តែហេតុអីបានអ្នកស្ដាប់មិនបានអីបន្តិចលោមិនមនុស្សស្ដាប់ទៅបន្តិចលោសត្វអីស្ដាប់ទៅនិយាយភាសាមនុស្សបែរគេទៅគេស្ដាប់មិនបានហើយនិយាយនៅពេលយើងនិយាយភាសាបាលីណាយើងចង់និយាយថាដូចគ្នាអញ្ចឹងឬហើយអ្នកដែលខមមិនជេអ្នកខមមិនថាអុយថាចុះបើសិនណាមិនមានលោកបានចេះពាក្យនឹងមកបណ្ណាញាតញោមអុយងាយណាស់មនុស្សខូចអាចធ្វើរឿងបានធ្វើរឿងខូចបានដោយស្រួលធ្វើរឿងខូចបានដោយស្រួលយើងឧទាហរណ៍ថាភាសាអង់គ្លេសភាសាអង់គ្លេសវាអត់មានគ្រប់ពាក្យនឹងទេអត់ហើយយើងធ្វើថាឥឡូវអញ្ចឹងទៅឥឡូវប្រហែលជាមានឬគេប្រគំពាក្យថា what term is law អីអញ្ចឹងទៅអត់នោះសក់ទេគេប្រគំពាក្យគេប្រគំពាក្យវាអត់មានវាអត់មានសពគ្រប់ទេដល់ពេលឲ្យតែយើងចេះយើងយកប្រគំបានតែចេះយកប្រគំបានភាសាបាលីដូចតែគ្នាហ្នឹងភាសាបាលីកាលណាបើយើងចេះភាសាយើងមិនប្រគំគ្នាអញ្ចឹងបាននេះដែលទៅនឹងរៀនភាសាអង់គ្លេសគាត់រੋនិយាយហើយអ្នកខ្លះឃើញសរសេរទៀតទៅបង្ហោះពេលខ្លះពេកជាផ្លូវការសរសេរប៉ុន្តែសរសេរហ្នឹងអត់ត្រូវណាអត់ទៅហោះលេងទឹកអញ្ចឹងក៏គាត់សរសេរថា play water ឃើញពេកកាឡាម្សិលហ្នឹងបង្ហោះពាក្យអញ្ចឹងដែរ play water មិនឃើញណាវាតែមានរឿងអីទៅត្រូវពាក្យហ្នឹងប៉ុន្តែបើយើងនិយាយតាមពាក្យនៃយើងថា play ហ្នឹងលេងណា play លេងតែលេងកន្លែងហ្នឹងមិនមែនទៅលេងទឹកអញ្ចឹងទេទឹកយើងដែលណាប្រើថាលេងទឹកមិនអញ្ចឹងភាសាខ្មែរយើងទៅហែលទឹកអញ្ចឹងគេប្រើពាក្យ swim នោះទេឧទាហរណ៍ថាបើលេងបាល់អាហ្នឹងគេ play ហើយ play ហើយប៉ុន្តែដល់ពេលនិយាយលេងអាហ្នឹង speech ធម្មតាហ្នឹងគ្រាន់តែជោគឬ kid talking អីអញ្ចឹងទៅប៉ុន្តែគេប្រគំដល់ពេលអ្នកដែលរៀនភាសាអង់គ្លេសដំបូងវាចង់រូនិយាយពាក្យហ្នឹងរូគិតអេចដេកលេងលក់បាត់ទៅឧទាហរណ៍ចេះដេកលេងលក់បាត់ទៅរូនឹកឃើញដេក slip ដល់លេងមាន play 2ដងទៅព្រោះហើយលក់បាត់ទៅលក់មានតែសែលហើយបាត់ទៅទៅបាត់បាត់ទៅទៅបាត់ go អញ្ចឹងទៅ go ទៅបាត់នោះអញ្ចឹងក៏ប្រគំជាបយោដែលដឹងខុសដឹងត្រូវនោះ slip play for sale go ស្រាប់តែ for slip play for sale go ឯងដេកលេងលក់បាត់ទៅហើយណាទៅស្ដាប់បានណាទៅស្ដាប់បានពាក្យហ្នឹងសម្រាប់តែអ្នករៀនដូចគ្នាប៉ៈស្ដាប់ទៅវាជាកាត់ណៃយើងទៅនិយាយជាមួយជនជាតិវាមិនវិញណានិយាយជាមួយគេនៅរៀនភាសាអង់គ្លេសជនជាតិអង់គ្លេសផ្ទាល់មិនវិញរួចហើយមុំថាចេះទៀតណែពាក្យហ្នឹងស្ដេចអង់គ្លេសនិយាយណោះទៅចុកមាត់ស្ដេចអង់គ្លេសបាត់ទៅយកទៅចុកមាត់ស្ដេចអង់គ្លេសបាត់ទៅអបន្តទៀតឧទាហរណ៍ថាហ្នឹងក៏ឧទាហរណ៍ទេយើងក្រឡេកឧទាហរណ៍អង្ការចំនួនអ៊ុនតាក់ទៅចូលមកខ្មែរយើងចាប់ដើមរៀនអង់គ្លេសព្រោះមុនហ្នឹងយើងចេះបារាំងចាស់យើងរៀនបារាំងខ្លាំងប៉ុន្តែចាប់ពីនោះមកគឺប្រើអង់គ្លេសអញ្ចឹងនាំគ្នារៀនអង់គ្លេសច្រើនណាអ្នកខ្លះបានធ្វើការខ្លះជាមួយនឹងពួកអ៊ុនតាក់ហ្នឹងទៅអញ្ចឹងគាត់ខំប្រឹងរៀនអង់គ្លេសទាំងគ្រួសារទាំងឯងដល់ពេលគាត់ចេះអង់គ្លេសល្មមគេសួរថាបងថ្លៃណែឯងធ្វើការអីគេសួរអញ្ចេះបងថ្លៃណែឯងធ្វើការអីដល់ពេលគាត់នឹងចង់និយាយពាក្យហ្នឹងណាគេសួរថាឯងធ្វើការអីម៉េចណាមានណាណៃគាត់ចង់និយាយប្រាប់ថាបងថ្លៃបងគាត់ធ្វើបើឡានដល់អ៊ុនតាក់អញ្ចេះបើឡានណាបើឡានធ្វើអ្នកបើបងដល់ពេលអញ្ចឹងគាត់ទៅនឹកប្រគំពាក្យដើម្បីនិយាយពាក្យហ្នឹងបាននិយាយពាក្យហ្នឹងបានគាត់ថា my brother expensive វាថ្លៃ my brother expensive មើលអាពាក្យហ្នឹងយកទៅនិយាយណាម្ចាស់ថ្លៃបើណាគេស្ដាប់បាន my brother expensive open car គឺអ៊ុនតាក់ណែ
ញាតិញោមអើយនិយាយថាបើអ្នកដែលចេះអង់គ្លេសអ្នកដែលបានរៀនដឹងពីវ័យឆ្កោដឹងពីអក្សរដូចតែខ្មែរអញ្ចឹងសាច់ចុពោះម៉ៃប្រាដឺ expensive open ឬខាជូគីអ៊ុនតាណែបងថ្លៃរបស់ខ្ញុំបើឡានឲ្យអ៊ុនតាម្ចាស់ថ្លៃម៉ៃប្រាដឺ expensive ថ្លៃអាថ្លៃហ្នឹងគេនិយាយពីតម្លៃទូទៅទេម៉ៃប្រាដឺគេម៉ៃប្រាដឺគេប្រាដឺ in law ភាសាបងថ្លៃបងអូនថ្លៃហ្នឹងប៉ុន្តែឯងណែ my brother expensive my brother expensive បងថ្លៃហើយមើលតើបើសិនណានិយាយបងសើថ្លៃហ្នឹង my brother cheap អីមើលតើបងថោកវិញហ្នឹងមើលតើ open the car គីអ៊ុនតាបើឡាន open the car គីអ៊ុនតាអយអ៊ុនតាអាគីហ្នឹងអយចេះហុចចេះហើយ open ហ្នឹងមិនបើបងចេះទេ open ហ្នឹងបើទ្វារបើបង្អួចបើអីហ្នឹងពិចារណាមើលដល់ពេលអញ្ចឹងបង្គំពាក់ហ្នឹងនិយាយយូរយូរទៅវាពេញនិយមពេកដល់ពេលនិយមពេកទេពាក្យហ្នឹងពាក្យដើមពាក្យ original word ដំបូងគឺ king of england ហ្នឹង uk អីចឹងទៅគេថាពាក្យបងស្អីអង់គ្លេសនិយាយពាក្យហ្នឹងទៀតថាអើយតែបង្គំពាក្យបានទៅចុកមាត់ព្រះបង្គំពាក្យបានចុកមាត់ព្រះអើយតែអ្នកមិនចេះអើយតែអ្នកមិនចេះគឺគេអាចបោកបានចឹងហើយនេះគេថាល្ងងចេះល្មមអើយតែអ្នកមិនចេះភាសាអីក៏អើយភាសាអីក៏ដោយគេបង្គំបានគេថាពាក្យហ្នឹងមកប៉ុណ្ណេះពាក្យហ្នឹងមកប៉ុណ្ណោះភាសាត្រង់តែភាសាទេខ្ញុំកាលណាស់ថាភាសាធ្លាប់បញ្ជាក់តាតាំងពីនៅខេត្តនោះខ្ញុំកាលណាស់ថាភាសាធ្លាប់រៀនមកតាមលំដាប់ភាសាមានរៀនជប៉ុនមានរៀនអង់គ្លេសមានអីបាលីសំស្ក្រឹតអីមកហូហែតែយកទៅនិយាយឲ្យណាស់ស្ដាប់បើអ្នកស្ដាប់តែភាសាខ្មែរមិនបានផងនេះអ្នកដែលស្ដាប់តែខ្មែរឲ្យតែទន់មិនដល់បានទៅនិយាយភាសាឲ្យណាស់ស្ដាប់ឃើញអត់ដែរនិយាយទេតែបាលីគឺយើងនិយាយថាគេថាធម្មបត្តិខ្ញុំកាលណាស់ថាភាសាមិនតែងចាំគេថាទី1តហូហែនោះចាប់ពីមនុស្សពុបពេងកមេធម៌មានមនុស្សសេថាមនុស្សមានយារហូតហូហែហែប្រមាណគេថាតែងទៅតាមដំណាប់នឹងតាប៉ុនសួរថាយកទៅនិយាយឲ្យអ្នកណាស្ដាប់បើប្រជាពលរដ្ឋយើងនិយាយតែខ្មែរស្ដាប់គ្នាមិនបានផងដល់ពេលមួយខ្ញុំកាលណាស់ថាភាសាធ្វើនិយាយលេងណាធ្វើនិយាយលេងជាមួយអ្នកទៅរៀនអង់គ្លេសហើយរៀនគ្រាន់ណាខ្ញុំកាលណាស់ថាភាសានិយាយថា the box guy and the pencil on the table គាត់ថាលោកគ្រូផងលោកគ្រូគាត់ខ្ញុំអ្នកគុំនិយាយពីអីកណាស្ដាប់ទួមដងទៀតកណាថាទៅបកកាយ and the scan paw on the table អានឹងនិយាយលេងមួយគាត់គាត់ថាស្អីលើតុគាត់ចាប់បានតែប៉ុណ្្នឹងទេគាត់ចាប់បានតែប៉ុណ្្នឹងទេនៅពេលដែលគាត់បចង់អារឿងអង់គ្លេសខ្លាំងពេកគាត់ភ្លេចគិតដល់ទៅបកកាយនោះទៅបកកាយ and the scan paw ទៅបកកាយដបាយកក់ហើយនឹង score pen on the table តុយើងកាត់ថាអាស្រ័យលើមនុស្សថាតាអាស្រ័យលើមនុស្សថាតាដល់ពេលអញ្ចឹងទៅអត់មានយកទៅជក់មាត់ថានឹងជាព្រះបន្ទូលរបស់ស្ដេចអង់គ្លេសអត់ទេអូយើងងាកទៅមើលពាក្យបុត្របន្ទិញសាថ្មីដែលអ្នកដែលខមមែនចាប់ផ្ដើមទាញក្បាលមីក្រូដាក់បដាសាសម្ដេចញួរឧទាហរណ៍ថាខ្ញុំកាត់ណាស់ថាពេលឧទាហរណ៍ណាឧទាហរណ៍ថាអ្នកណាមួយក៏ដោយបញ្ចូលឈ្មោះភាសាបាលីបញ្ចូលឈ្មោះដូចគ្នាឧទាហរណ៍ថាហ៊ុនធីមនាមៀកអញ្ចឹងទៅយើងប្រើអេតិនាមកាំងក៏បានដែរអេតិនាមកាំងឈ្មោះថាអេតិនេះអេតិដូចនេះឈ្មោះដូចនេះនាមៈនាមៈនាមកាំងនឹងគឺឈ្មោះអញ្ចឹងហ៊ុនធីមនាមៈបរាយកោបរាយកៈមកពីបរាយហ្នឹងបរាវិនាសលាយរលួតទៅបរាយអន្តរាយនឹងទៅយើងមើលបញ្ចូលពាក្យណាក៏បានសង្កាន់តើអ្នកចេះអត់អ្នកចេះអត់ក៏អើតើអ្នកចេះពាក្យណាបង្គំបានអញ្ចឹងបានខ្ញុំកណ្ណាស្មារតីហ្នឹងឃើញគេនាំគ្នាជជែករឿងគុណហូហែកន្លងមកអត់តែគេនិយាយរឿងគុណគេនិយាយតែម្យ៉ាងព្រាមថាដឹងតែមានគុណនឹងរួចហើយគេអត់និយាយថាណាថាព្រះអង្គអ្នកសម្ដែង
ថាព្រះសម្មាសម្ពុទ្ធអ្នកសម្ដែងជាតគុណគឺព្រះសម្មាសម្ពុទ្ធជាសម្ដែងអ្នកសម្ដែងដល់ពេលយើងមិនក៏ដឹងថាមើលតែភាសាបាលីហ្នឹងជាតគុណហ្នឹងពាក្យហ្នឹងចេះមកពីព្រះអង្គមានតែព្រះអង្គចេះញាតិញោមយើងយល់ប្រគំដូចគ្នាយល់ពាក្យថាប្រគំចាប់ពីដើមប្រគំជាតព្រះភាសាបាលីយើងរៀនពាក្យដូចគ្នាដូចអង់គ្លេសដូចស្អីស្អីដូចជប៉ុនដូចស្អីស្អីអញ្ចឹងតែងពាក្យតែងពាក្យភាសាអីក៏ដោយបរទេសឲ្យតែភាសាគឺតែងពាក្យព្រោះយើងតែងពាក្យចាំយកទៅប្រគំបង្កើតជាឃ្លាបង្កើតជាប្រយោគដល់ពេលតែងទៅហើយដល់ប្រគំទៅយើងមើលពាក្យថាគុណៈគោដាក់ស្អុដល់ណគុណៈហើយយើងមើលពាក្យជាតិចូដាក់ស្អាស្អៀដល់ពេលពួកអូយើងចាញ់អៀចូដាក់ស្អៀហើយតដាក់ស្អេដល់គ្នាអញ្ចឹងជាតិជាតិនោះយើងប្រែថាកើតប្រែថាកើតកំណើតដល់កំណើតអញ្ចឹងទៅដល់ពេលគុណបើយើងប្រែធម្មតាជាទូទៅប្រែធម្មតាជាទូទៅថាសេចក្តីល្អសេចក្តីចម្រើនអីចឹងទៅណាចម្រុសេចក្តីចម្រើនសេចក្តីល្អអញ្ចេះសេចក្តីល្អគុណសេចក្តីល្អដែលខ្ញុំកាលណានថាភាពធ្លាប់ពយល់តើថាអោយតែនិយាយថាចិត្តគុណបង្កើតអោយតែបង្កើតដឹងតែរឿងល្អហើយចង់អ្នកដែលមានគុណអ្នកដែលល្អជាងគេមិនមនុស្សទេបើនិយាយត្រឹមពាក្យថាចិត្តជាតិគុណគុណដោយសារការបង្កើតល្អអត់តែបង្កើតគឺល្អថាអ្នកដែលល្អជាងគេមិនមែនមនុស្សទេគឺពពួកសត្វអ្នកដែលល្អជាងគេមិនមែនមនុស្សទេគឺពពួកសត្វព្រោះអីពពួកសត្វវាបង្កើតបានច្រើនជាងមនុស្សពពួកសត្វវាបង្កើតបានច្រើនជាងមនុស្សមនុស្សអស់រត់ថាត្រូវតែ15នឹងវាច្រើនពេកផង15ណាបង្កើតកូនបានតែ15វាច្រើនពេកផងប៉ុន្តែពពួកសត្វវាបង្កើតតែម្ដង15នោះហើយអត់ហោះតែមួនម្ដង15អញ្ចឹងមួនវាត្រូវមានគុណវាត្រូវល្អជាងគេមួនណាត្រូវល្អជាងគេហើយងាកទៅមើលជ្រូកក៏ប៉ុណ្ណឹងដែរ10ក្បាល20ក្បាលអញ្ចឹងជ្រូកក៏ត្រូវល្អជាងគេដែរហើយងាកទៅត្រីល្អជាងគេទៀតមកសបុកមកសបុកលើរាប់ពាន់ក្បាលអីអញ្ចឹងទៅអញ្ចឹងបានថាយកពាក្យហ្នឹងទៅញោមមាត់ព្រះភ្លាមដើម្បីកុំអោយអ្នកដតីគេប្រតិកម្មតបបានអូលឺថាពាក្យព្រះលេងហ៊ាននិយាយតបហ្មងលឺថាអូននឹងជាពាក្យបន់ព្រះលេងហ៊ាននិយាយខ្លាចបាបហោះយើងចាប់ផ្ដើមបញ្ជាក់រឿងនឹងទៀតខ្ញុំកាលណាស្មារតីបន្ថែមរឿងតិចខ្លួនឯងកាលពីនៅតូចតូចអញ្ចឹងទៅនៅសាមណេរអីអោយតែមានរឿងអីឆ្ងល់ចង់សួរលោកគ្រូចង់សួរអាចារ្យនៅវត្តទៅសួរគាត់បើគាត់មិនចេះគាត់ថាតាមចាំកាលណាមិនចេះគាត់ថាឲ្យសួរកន្លែងហ្នឹងបាបហើយតែយើងហ្នឹងត្រូវបានគេយកបាបសង្កត់ក្បាលជប់យើងអត់ហ៊ានសួរគេទេតើអីក៏ដោយគឺមិនហ៊ានសួរទេដោយសារថាគេយកបាបសង្កត់ក្បាលជប់អញ្ចឹងខ្លាចបាបមែនសួរអេឃើញគេដាក់តង្វាយព្រះរងឯងហ្នឹងព្រះនឹងទទួលបានអត់អាចារ្យថាបើមិនទទួលបានមិនគេដាក់ដល់ពេលអញ្ចឹងសួរលោកគ្រូយើងអត់អស់ចិត្តតើសួរលោកគ្រូថាឲ្យសួរអញ្ចឹងបាបហ៎អញ្ចឹងយើងក៏អត់ហ៊ានសួរទៅដល់ពេលញាតិញោមទទួលទេសនាគីមីនេះដែលចង់ទាញញោមវិញទេសនាគីមីក្នុងសង្គមដាក់មកអញ្ចឹងបើសិនឃើញលោកធ្វើខុសបើសិនណាឃើញលោកធ្វើខុសក៏មាត់នៅស្ងៀមទៅគេរឿងបន់គេឃើញណាឃើញទទួលទេសនាគីមីនឹងមកពេលដែលទទួលទេសនាគីមីនឹងណាធ្វើឲ្យខួរក្បាលរបស់ញាតិញោមនឹងត្រូវគីមីស៊ីឡើងចង់ឲ្យលាយគីមីស៊ីឡើងអស់ហើយនៅពេលដែលយើងនិយាយទៅតាមដំណើរអញ្ចឹងគាត់ចាប់ដើមមកប្រតិកម្មខឹងនឹងយើងបុតបន្តិចមិញចាំនៅពេលយើងថាវាអត់មានធនណាអញ្ចឹងទេញាតិញោមបើញាតិញោមខ្ញុំកណ្ណាស្មារតីដឹងថាញាតិញោមមិនចេះបាលីឥឡូវយើងមិនបាច់និយាយដល់ត្រឹមបាលីពិបាកយល់ណាភាសាបាលីមិនបាច់យល់ទេណាពិបាកយល់ណាយើងនិយាយត្រឹមដួងចិត្តខាងក្រៅបន្តិចតក
និយាយត្រឹមដួងចិត្តខាងក្រៅបន្តិចទៅបានហើយឧទាហរណ៍ថាលោកមានចិត្តដាក់បដាសាអោយអ្នកដតីវិញ្ញាវិន័យអញ្ចឹងសួរថាសមជាលោកដែរអត់នឹងយើងនិយាយរូបភាពទូទៅដែលមើលបានណាលោកមានចិត្តដាក់បដាសាខាងក្រៅអោយគេវិញ្ញាវិន័យសួរថាសមជាលោកដែរអត់ចម្លើយយើងឆ្លើយងាយស្ដាប់អត់សមអ្នកបួសឯណាទៅបៀតបៀនគេអញ្ចឹងអ្នកបួសដែលបៀតបៀនគេអ្នកបួសដែលសម្លាប់សត្វដតីបៀតបៀនសត្វដតីមិនហៅថាអ្នកបួសមិនហៅថាបព្វជិតមិនហៅថាសាមណៈឡើយហើយចុះបើលេងលេងបើដាក់បដាសាគេបៀតបៀនគេហើយហៅញាតិញោមឲ្យទៅជួយទៀតហៅញាតិញោមឲ្យទៅជួយដូចមែនតេនណាកាន់ក្បាលមេក្រូឲ្យគេថាតាមដូចសុទ្ធធវេដូចដូចអាចារ្យតេនវេចង្ហាន់វេអីចឹងថាតំណងអើយតំណងប៉ុន្តែអ្វីដែលយើងចង់ប្រាប់ដល់ញាតិញោមណាថាញាតិញោមណាបានតែមករៀនថ្នាក់ខ្ពស់ទេញាតិញោមណាបានតែមករៀនទៅស្រុកក្រៅយកមកប្អូនញាតិញោមទៅប៉ុណ្ណឹងទេគ្មានតែបានយល់បើយល់សួរធ្វើអញ្ចឹងកើតអត់បើមនុស្សយល់ធម៌ញាតិញោមណាបើមនុស្សយល់ពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធសួរធ្វើរឿងនឹងកើតទេដឹងថានឹងខុសហើយសួរថានាំញាតិញោមទៅធ្វើរឿងខុសកើតទេគឺមិនកើតមកទេតែវាមានរឿងមួយទៀតបើដឹងថាខុសហើយដឹងអ្នកនោះដឹងថាធ្វើអញ្ចឹងអត់បានផលដឹងថាធ្វើអញ្ចឹងខុសប៉ុន្តែអីគឺគេបានប្រយោជន៍គេបានប្រយោជន៍គេបានផលប្រយោជន៍នៅពេលដែលនាំទៅបោកញាតញោមបាននាំទៅម្ដងបោកញាតញោមបានព្រោះញាតញោមទៅច្រើនដឹងថាអ្នកញាតញោមច្នៃលុយពីកប៉ាល់បានខ្លួនអញ្ចឹងហើយក៏អាចមានផលប្រយោជន៍អីផ្សេងនៅនោះអានឹងគេបបួលធ្វើឲ្យគេមិនព្រមប្រាប់ញាតញោមទេគេប្រឡប់គេលាក់បាំងតទៅរហូតនឹងមួយទៀតតកតងនឹងទស្សនៈកំណត់ដែលកំពុងតែចាញ់បដាណាយើងបយល់ដល់ញាតញោមញាតញោមមើលរឿងតិចមួយទៀតងាយស្ដាប់ឧទាហរណ៍ដោយរឿងកសាងព្រះអញ្ចឹងញាតញោមឃើញមានលោកនៅស្រុកខ្មែរយើងវិសុខខ្ញុំកាលណាស្មារតីតែងនិយាយញយញយសឹងថា1000វិសុខថាអញ្ចឹងមកទៅលោកនិយាយពីលោកដែលទេសនាល្បីតាមខេតញោមសរុបលោកលេងណាអត់ក្រ100ទេលោកល្បីណាអត់ក្រ100ទេក្នុងចំណោម100នោះក្នុងចំណោម100ថា100ចោះក្នុងចំណោម100ញាតញោមប្រហែលមានត្រឹមតែ10អង្គទេប្រហែលមានតែត្រឹម10អង្គទេដែលហ៊ាននិយាយរឿងចឹងឲ្យញាតញោមស្ដាប់បានការពិតឧទាហរណ៍កសាងព្រះអញ្ចឹងញាតញោមយើងមើលសារថ្មីមើលយើងរំលឹកសារថ្មីមើលឃើញវាអាភិសទេឃើញអាក្រក់មើលទេថាតថទៅជាទឹកជន្ទង់កពេញធេងនៅលើអាព្រះកធិញព្រះកថាងស្អីនៅលើប្រកែព្រះពេញតានឹងសពក៏បែបយ៉ាងកូនក្មេងរត់ដើរកាន់ប្រកែព្រះអញ្ចឹងទៅយើងនិយាយខឹងនឹងយើងនិយាយប្រជេរតិចផ្ដាសានឹងយើងប៉ុន្តែពួកគាត់តនឹងអត់បានគិតទេអត់បានគិតទេហេតុអីបានគាត់មិនសួរអ្នកដតីហេតុអីបានគាត់មិនគិតថាអត់ហ៊ានគិតរឿងនេះទេខ្លាចបាបអរិយគិតតែខ្លាចបែបព្រោះរឿងអ្វីដែលតាក់ទងនឹងព្រះយើងហួសនិស័យណាកំគិតខ្លាចបែបអញ្ចឹងយើងកសាងដល់បានប៉ុនកំណត់ដែលរុញបញ្ចូលទៅតាំងពីដើមមកដែលយើងថារបៀបគីមីញាតញោមមើលកំណត់របស់ញាតញោមរងងាយកសាងព្រះកសាងវត្តកំណត់របស់ញាតញោមកសាងព្រះកសាងវិហារវត្តគឺបានប៉ុនច្រើនអញ្ចឹងបើណាអត់អីអត់ទៅបើណាអត់អីអត់ទៅឃើញលោកប្អូនមកពីខេត្តតកែវដែរចុចតាក់ទងសួរលបងស្រុកអីគេជាក្រែងនៅណាថាជាក្រែងនៅសិមរៀបលោកអូនជាក្រែងនៅសិមរៀបគណៈឃើញគេបង្ហោះកំពុងតែប្រកាសរោការសាងសង់សាលារោការសាងសង់សាលាព្រោះអត់មានសាលាមានអីចឹងណាអត់មានសាលារៀនក្មេងនឹងគ្នាអត់មានសាលារៀនការអភិវឌ្ឍប្រហែលជាទៅមិនដល់ឬឆ្ងាយឬតំបន់ដាច់ស្រយាល
បញ្ជាក់ថាប្រជាពលរដ្ឋយើងស្រុកខ្មែរយើងមិនមែនប្រទេសដែលសបោសបាយណាកំពុងតែអភិវឌ្ឍកំពុងតែអភិវឌ្ឍអញ្ចឹងការអភិវឌ្ឍដោយណាច់យកថាជំហានគេងគក់អាមិនមែនញាតិញោមចាចង់បានថាហើយធ្វើភ្លាមហើយភ្លឹបអញ្ចឹងទៅណាទៅធ្វើអញ្ចឹងក៏មិនមែនដូចក្នុងរឿងព្រេងនៅទានទៅចប់នេះចប់នោះឲ្យកើតចាញ់ស្រីស្រីណាអញ្ចឹងត្រូវការទៅតាមដំណាក់កាលអញ្ចឹងប៉ុនងាកទៅមើលយេតែយើងងាកទៅមើលញាតិញោមយើងដែលទទួលបានកំណត់គីមីមកពីម្ចាស់គ្រូមជូក្រាស់ហើយនឹងធម្មចារមួយចំនួនទៀតនោះឃើញណាតកសាងតែអញ្ចឹងកសាងអឺញេញាយប៉ុណ្ណឹងហើយអត់មានណាចាញ់ប្រតិកម្មមួយពួកគេនោះគេសង្ងំមកឈឹងដល់ពេលយើងណាយើងមើលឃើញនឹងយើងមើលឃើញរឿងហ្នឹងណាដែលយើងធ្លាប់និយាយហើយថានឹងជាមុខរបរគេជាចំនួនគេញាតញោមអើយតែញាតញោមតាមមិនទាន់ទៀតឲ្យតែតាមទាន់តែបន្តិចណារាប់បញ្ចូលតាំងពីបុត្របុនទិញបានធ្វើអង្ការនោះខ្ញុំកាលណាស្មារតីណានៅអរែងធ្លាប់ជជែកគ្នាជាមួយក្រុមហ្នឹងតែគ្នាគេរៀបកម្រងនាំគ្នាដើរពីតំបន់អរែងមកកាន់ភ្នំពេញកាលនោះអាលិចអ្នកបច្ចេកណិតនឹងមកខ្ញុំកាលណាសមាភិបមើលទៅមុខអាលិចហើយសម្លឹងដល់ដួងចិត្តគាត់ថាអាលិចឡានក៏មានម៉ូតូក៏មានឡានក្រុងក៏មានតាក់ស៊ីក៏មានពីកោះកុងមកដល់ភ្នំពេញណាជិះអស់តែ 20,000 30,000 ម្នាក់ហើយចាំបាច់ទៅធ្វើទុកដាក់ខ្លួនអីអញ្ចឹងចាំបាច់ធ្វើទុកដាក់ខ្លួនអីអញ្ចឹងខឹងពួកនោះចាប់ដើមខឹងខ្ញុំកាត់ដាស់ស្មារតីពេលនោះតាក៏មើលឃើញយើងមើលធ្លុះពីកម្រងគេឬហើយរឿងអីគេទៅត្រូវជាមួយយើងយើងគិតញាតញោមចារណាទួនដូចភាសាខ្ញុំកណ្ដាលស្មារតីនិយាយផ្លូវក៏មានហើយឡានក៏មានរត់ទៀតជិះតាក់ស៊ីក៏បានជិះអាសាំយងក៏បានជិះឡានក្រុងក៏បានដែលផ្លូវកោះកុងនោះហេតុអីបានចាំបាច់ដើរហេតុអីបានចាំបាច់ដើរមិនឃើញណាថាគេមានការបន្លំចាំរលុយនៅក្នុងនោះពេលដែលតោងម្ដងរឿងនិយាយមែនទែនទៅខ្ញុំកាលណាស្មារតីនិយាយអស់នៅរឿងអរែងណារឿងតំបន់អរែងណាញាតញោមខ្មែរយើងអស់លុយមានស្ទើទេជាពិសេសពួកអ្នកស្រុកក្រៅអស់លុយមានស្ទើទេនោះរហូតថ្ងៃនេះអត់មានណាញ់យារឿងនោះអស់លុយមានស្ទើទេចាញ់បោកគេភញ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 តំបន់នោះនៅតំបន់នឹងដែរញាតញោមអើនៅពេលយើងមើលឃើញអំពីកន្លែងនោះយើងថានោះកំណត់គីមីរុញចូលមកដល់ពេលអញ្ចឹងឲ្យញាតញោមសម្លឹងគិតថាហេតុអីបានគេធ្វើអញ្ចឹងគេមានមុខរបរគេរកស៊ីបាននៅលើរូបភាពនឹងមួយគេបបួលញាតញោមដាក់ប្រដាសាណានេះបបួលញាតញោមទៅបួងសួងកណោបួងសួងកណេះទៅគេធ្វើតែរឿងអញ្ចឹងសពក៏បែបយ៉ាងគេរោបានទី1ឥតតែកន្លែងនេះបញ្ជាក់ទៀតដែរមិនដឹងណាដែលវិនិច្ឆ័យណាមិនដឹងណាដែលវិនិច្ឆ័យណាដាក់ប្រដាសាគេមិនដឹងណាវិនិច្ឆ័យទេគិតមើលទៅទី2ដែលបញ្ជាក់រឿងកសាងព្រះមិញហ៎យើងបានតូតាយើងបានគិតកណនីឲ្យញាតញោមស្រេចហើយមួយប្រអង20ដុល្លារដែលយើងទាំងគួយសួរអ្នកដែលនៅជុំវិញនោះអ្នកដែលធ្វើអ្នកស្អីទាំងអស់ណាសរុបទាំងសំងសរុបទាំងស្អីស្របមកចាញ់ជាត្រង់ត្រេព្រះមកគាត់ថាអត់ដល់30,000ទេអត់ដល់30,000ណាចាញ់ជាត្រង់ត្រេព្រះមកអត់ដល់30,000ទេមួយប្រអងហ្នឹងគាត់នឹកគិតគូអីអត់ដល់30,000ទេអញ្ចឹងញាតញោមគិតលេងទៅអញ្ចឹងយើងដែលខ្ញុំកាលណាស្មារតីបានបញ្ជាក់ថ្ងៃមុនថាអញ្ចឹងមួយប្រអងគេមិនបាច់យើងមិនបាច់គិតឲ្យគាត់ចំណាញ់ដល់ទៅឲ្យពួកនោះចំណាញ់ដល់ទៅ10ដុល្លារនេះគិតតែ5ដុល្លារពី84,000ប្រអងមួយប្រអងចំណាញ់តែ5ដុល្លារអញ្ចឹងគិតមើលទៅ10ប្រអង50ដុល្លារ100អង500ដុល្លារ1000អង5000ដុល្លារ10000អង50000ដុល្លារអញ្ចឹង100,000អង80,000ជិត100,000អង្គអញ្ចឹងឃើញថាចំណាញ់ប្រ500,000ដុល្លារជាងគិតមើលទៅ
ឃើញចឹងថាអញ្ចឹងគេបង្កប់អាការចំណាញ់នៅលើនឹងឲ្យតែគេគិតពីចំនួនគេមិនគិតពីខាតទេគេគិតចំណាញ់នឹងហើយចាំបាទខ្ញុំកាលណាស្មារតីឧស្សាហ៍បញ្ជាក់ថាហេតុអីបានគេឧស្សាហ៍បបួលញាតិញោមគេប្រើពាក្យថាធ្វើបន់ទៅស្រុកក្រៅនោះឲ្យតែញាតិញោមមើលឃើញនៅលើអរូបភាពហ្នឹងអរូបភាពធ្វើបន់ណាឃើញចំណាញ់ចំណាញ់គ្រប់កលែងស៊ីក្បាលកាក់គេហៅស៊ីក្បាលកាក់ប៉ុន្តែមានស៊ីក្បាលកាក់ស៊ីលកោកញាតិញោមអើយញាតិញោមបើយើងគិតដល់សពគ្រប់ហើយបើញាតិញោមទៅចេះដល់សួររឿងផ្លៅទៅលក្ខណៈទួមេតបន់ទៀតណាសម្បត្តិការចាញ់ចូលបានគេអស់តិចជាងផងអត់តិចជាងផងប៉ុន្តែហេតុអីបានពួកនោះអ្នកអត់ដែលធ្វើថាអត់ធ្វើការអីទេចាប់ដើមបង្កើតមុខរបរចាប់ដើមបង្កើតមុខរបរបបួលតែញាតិញោមធ្វើបន់ទៅស្រុកទៅស្រុកក្រៅទាំងលោកទាំងក្រហាស់ទាំងលោកទាំងក្រហាស់គេនឹងខ្លាយទៅជាតែមានយ៉ាងងាយស្រួលណាខ្លាយទៅជាតែមានយ៉ាងងាយស្រួលរងងាយនេះអ្នកដែលធ្វើបន់ទៅក្រៅហ៎ចឹងមិនមើលអ្នកមេអាចមួយចំនួននោះទៅជាអ្នកមានអស់គេបង្កើតមុខរបររស់យ៉ាងស្រួលហើយយេតាយើងងាយស្ដាប់ថាស្រួលបោកស្រួលបោកនឹងស្រួលបោកដល់ពេលពួកយើងដែលចាញ់មកត្រង់យើងមិនដឹងថាតបោកគាត់អាម៉េចយើងឃើញគាត់អណត្តណាខមិនខអាមិនអាវដៃមិនដៃជើងមិនជើងចង់និយាយថាមើលខគាត់ប្រឡាក់ស្រួលស្រួលបួលអាវខនោះមានតែពីកプレផងប្រើក្នុងចង់មួយឆ្នាំហើយមើលទៅជើងមើលទៅនប់ជើងដៃគាត់មើលទៅតាមខ្ចក់ដៃគាត់គាត់ធ្វើសែលឹងរូកលែងសម្អាតមិនបានមើលទៅជើងគាត់សឹងតែស្អុយមេជើងអស់ហើយត្រាំទៅនឹងទឹកប៉ុន្តែដល់ពេលមានគេបោបន្តិចប៉ុណ្ណឹងគាត់ប្រមូលលក់ស្រែលក់ស្រាវលក់អីទៅទៀតចឹងទៅទៀតចឹងទៅចាញ់បោកអិតលហេចាញ់បោកអិតលមមដោយសារអីគំនិតទស្សនៈគីមីដែលដាក់បញ្ចូលទៅហ្នឹងនាំឲ្យពួកគាត់តួនចឹងនាំឲ្យពួកគាត់តួនតួនឆ្អឹងតួនខ្នងចឹងឃើញណាទៅអត់ចេះលមមចាញ់បោកអត់ចេះលមមហើយអាអ្នកបោកហ្នឹងវាបានប្រយោជន៍រឿងអីចេះលមមក្នុងការបោកអញ្ចឹងបោកបន្តញាតញោមហ្នឹងកន្លែងហ្នឹងឯងដែលយើងចង់និយាយតាក់ទងទៅរឿងគំនិតទស្សនៈគីមីហ្នឹងណាតែញាតញោមទទួលយកអាទស្សនៈគំនិតគីមីប្រើមិនកើតដោយលោកអូនលើកឡើងវិញនេះញាតញោមសម្លឹងតិចទៀតចុងក្រោយមុននឹងប្រកាសអាកាសនឹងតលោកអូនវិញមើលសម័យកម្ពុជាប្រជាធិបតេយ្យមើលយើងមើលសម័យកាលកម្ពុជាប្រជាធិបតេយ្យមើលទស្សនៈមួយដែលសំស្របនៅដំណាក់កាលហ្នឹងទស្សនៈមួយដែលសំស្របនៅដំណាក់កាលកម្ពុជាប្រជាធិបតេយ្យណាគឺខាមរ៉េតសមមិត្តសមមិត្តគឺមិត្តដែលសមភាពគ្នាសមមិត្តអង់គ្លេសខាមរ៉េតសមមិត្តសមមិត្តមិត្តដែលសមភាពគ្នាញាតញោមដាក់តែកណិតនឹងជូនតិចពួកគាត់ស្ដាប់ទៅទំនោរកុំថាឡើយតែពួកប្រជាពលរដ្ឋតែមិនបានរៀនសូត្រសំបីតែនិស្សិតបញ្ញវន្តសាស្ត្រាចារ្យមួយចំនួនក៏ត្រូវបានគេបញ្ចុះគេដាក់កណិតនឹងជូនទៅទំនោរដែរណែអ្នកអរគ្នាយើងមើលកើតមកសមភាពគ្នាអាសមភាពគ្នាអូខេណាប៉ុន្តែច្រឡំអាច្រឡំសមគ្នាសមភាពគ្នាផ្សេងសមគ្នាផ្សឹងណាកន្លែងនឹងអត់ដូចគ្នាទេណាសមភាពគ្នាផ្សេងដល់ពេលគាត់ច្រឡំគាត់ទទួលយកបានហេតុអីបានអ្នកទាំងអស់គ្នាខំធ្វើស្រែហើយអត់ទាំងបានស្រូវអីបរិភោគប្រមាណចាយតិចតួចហើយគេយកស្រូវបានអ្នកទៅលក់គេចំណាញ់មកកណោធៀបគេបបាញ់ចេញចឹងអញ្ចឹងយើងចុះទៅធ្វើស្រែទាំងអស់គ្នាបកាយទៅធ្វើស្រែទាំងអស់គ្នាទៅអាកំណត់នឹងអាកំណត់អាទស្សនៈដែលដាក់ចូលទៅនឹងវាអត់សមស្របតើអត់សមស្របញាតញោមគិតមិនចាញ់គឺចាប់ដើមឈួតចឹងឃើញទៅសម្រាប់គ្នាសម្រាប់ឯងឲ្យសពគ្រប់បែបយ៉ាងអស់នឹងប្រហែលជិត2លានអីចឹងទៅនោះដល់សារកំណត់ដល់សារទស្សនៈបញ្ចូលទៅអញ្ចឹងសោកសោកអីនោះគ្នាទៅធ្វើស្រែទាំងអស់គ្នានោះបើមិនចាញ់មនោគមវិជ្ជាបើមិនចាញ់ideology បានគេនោះទៅហើយ ideology ណាទស្សនៈមនោគមវិជ្ជាដាក់ចូលនឹងឧទាហរណ៍ដូចយើងប្រើរងថ្ងៃអញ្ចឹងយើងថាអីចាញ់បានព្រះឈ្នះបានញាមីដល់ពេលអញ្ចឹងបានយើងចេះតែចង់អោយយើងខ្លួនយើងទៅជាព្រះណាយយកដៃណាយយកទឹកណាយយកភ្លើងយកអីយកអស់ទៅ
អូដល់ពេលឆ្លោះគ្នាបានប្រយោជន៍អីបើស្មារតីយើងចង់ឆ្លោះឧទាហរណ៍បើគេបៀតបៀនទឹកដីយើងហើយយើងចង់ឆ្លោះយកជីវិតទៅការពារអូគិតសពសំនឹងគិតថាអ្នកញក់នឹងចង់ឆ្លោះជាមួយនៅប្រទេសជិតខាងណាទៅអីអ្នកញក់ណាគាត់ធ្លាប់លើគាត់ធ្លាប់មានប្រសាថាគាត់នឹងបង្ក្រាបអារឿងសង្គ្រាមនឹងគឺមកឲ្យមានកើតឡើងស្មារតីគាត់ចង់ឆ្លោះនោះគាត់សូវចិត្តទៅបង្ក្រាបឲ្យគេស្អប់ខ្លះឲ្យគេជេរខ្លះដើម្បីកុំឲ្យឆ្លោះនឹងហើយទៅបង្ក្រាបកុំឲ្យឆ្លោះតែពួកគេចេះតែនាំឆ្លោះហើយមិនគិតអញ្ចឹងដល់ពេលតែឆ្លោះគ្នាបានប្រយោជន៍អីកុំចេះតែទើសពេកអេមិនដឹងមិនទេគេយកដៃយើងអង្គុយមើលគេយកដៃយើងរងងាយបើទើសហ្នឹងហើយគេចេះតែបិចដៃយើងយកគេចេះតែបិចដៃយើងយករងងាយអត់យើងទើសដូចយល់គ្នាមិនបានទេម្ចាស់ថ្លៃហើយអញ្ចឹងខ្ញុំកណាអាធិភាពលើកឡើងប៉ុណ្ណឹងសិនចុះបើគេនៅកាសនេះទៅលោកអូនបន្តដើម្បីធ្វើចំណាប់អារម្មណ៍ខាងចុងក្រោយ 4-10 នាទីទៀតទៅកណាសុំនិមន្តតាមពិតទៅកណាអត់សូវនេះទេរៀងបដាសាយថាលើកឡើងតិចទេថាអត់ផងធ្វើតែមកសម្របសម្រួលអើយប៉ុន្តែឥឡូវនឹងទៅជាអ្នកសម្របសម្រួលនឹងវិញអនឡាញសក់អើយសក់វិញឡាយហ្មងតោះនិមន្តជាចឹងដែលគណៈនៅឃើញចង់បន្ថែមបន្តិចដែលលបងលើកតកតងពីរឿងដូចជានិយាយពីរឿងការឆ្លោះក៏អីអញ្ចឹងណាអញ្ចឹងនៅក្នុងចំណុចហ្នឹងខ្ញុំគណៈអធិភាពចង់លើកបង្ហាញសួរដាក់សំណួរសួរញាតិញោមចេះតើការឆ្លោះអាចបង្កើតសេចក្តីសុខបានដែរឬទេជាទូទៅនៅក្នុងការបោះគំនិតតាមរយៈបណ្ដាញសង្គម Facebook គេហៅថាគំនិតទស្សនៈតាម Facebook មិនមែនជាគំនិតទស្សនៈដែលបោះផ្សាយចេញតាមសាលារៀនឬក៏មជ្ឈមណ្ឌលការបណ្ដុះបណ្ដាលចំណេះដឹងនោះទេគេហៅថាអ្នកប្រាជ្ញតាម Facebook ហ្នឹងឃើញបានគេដាក់ថាតើការឆ្លោះគេនិយាយថាឆ្លោះគ្នាគឺมันអាចបង្កើតនៅសេចក្តីសុខបានទេខ្ញុំកណាត្មាភាពថាបើសិនជាក្រាន់តែនិយាយប៉ុណ្ណឹងដោយมันបានបញ្យលបញ្ជាក់ហេតុផលឲ្យច្បាស់លាស់ទេគឺដូចយើងនិយាយភាសាអញ្ចេះគេហៅថាគ្រាន់តែឆ្លងដល់ត្រើយរស់ស្ពានចោលប៉ុន្តែអត់មានបានបញ្យលប្រាប់ថាតើគំនិតដែលអ្នកនិយាយទៅនឹងមានណាស់ណាងយ៉ាងម៉េចតើចង់ឲ្យគេដើរទៅតាមផ្លូវណាបើសិនជាអ្នកគ្រាន់តែនិយាយថាគុំឆ្លោះមិនអាចបង្កើតសេចក្តីសុខបានទេបើសិនជាអ្នកឆ្លោះទៅនឹងខ្លាចគេស្អប់ខ្លាចគេស្អប់ខ្លួនអ្នកបើអ្នកខំប្រឹងឆ្លោះខំប្រឹងជជែកដេញដោលដើម្បីរកខុសរកត្រូវទៅនឹងខ្លាចបំផ្លាញសេចក្តីសុខផ្ទាល់ខ្លួនប៉ុន្តែវាបានសេចក្តីសុខទាំងមូលពួកប្រាប់គេអញ្ចឹងទៅនៅក្នុងចំណុចនេះគេដឹងកលាតប្រដឹងថាមនុស្សបុគ្គលដែលបោះទ្រឹស្ដីបែបហ្នឹងគេហៅថាមនុស្សជាអាត្មានិយមសុទ្ធសាធដូចតកតងពីរឿងការបង្រៀនបែបជាចាស់បុរាណយើងសូម្បីតែនៅក្នុងកំណាបរបស់លោកតាក្រមងុយហ្នឹងក៏មានដែរអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាញាតិញោមយល់អំពីទ្រឹស្ដីហ្នឹងទេអ្នកហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាអីស្បែកដាច់ស្បែកជាហ្នឹងហ្មេចគឺនៅក្នុងទ្រឹស្ដីហ្នឹងបានន័យថាម៉េចគឺទ្រឹស្ដីនឹងសំសុខសងំយកសុខតែម្ដងសងំយកសុខតែម្ដងអញ្ចឹងហើយយើងសិក្សាអំពីប្រវត្តិកម្ពុជាមកវិញតាំងពីអាណាចក្ររុងរឿងតាំងពីអាណាចក្រដែលមានទឹកដីដ៏ធំធេងប្រែคลายមកជានៅក្នុងបច្ចុប្បន្នតើសួរថាកំហុសមកពីអ្នកណាតើកំហុសមកពីដូនតាយើងនឹងឯងដោយអនុវត្តទ្រឹស្ដីខុសនឹងឯងដែលហ៊ានស្បែកដាច់អ្នកខ្លាចស្បែកជាចាញ់ជាព្រះឈ្នះជាមារពួតលើកឡើងតាំងពីខ្ញុំកណាត្មាភិបនៅចាំកាលនៅជនបទកាលដែលនៅជាក្មេងអ្នកស្រុកធម្មតាគឺលើចាស់ចាស់គាត់តែងនិយាយលើកពីរឿងហ្នឹងគាត់ថាកូន
ចាញ់ជាព្រះឈ្នះជាមាសយកទ្រឹស្ដីហ្នឹងទៅអនុវត្តទៅគឺដឹងបានសេចក្តីសុខតខ្លួនដែរគាត់និយាយពីរឿងថាបើសិនជាគេឆ្លោះតោះតែងគេរករឿងជើងយើងមិនបាច់ចាំតបតលជជែករកហេតុផលរកភាពត្រឹមត្រូវជាមួយគេទេយើងឲ្យពួកខូចនឹងឈ្នះទៅយើងឲ្យពួកខូចនឹងបានដៃឈ្នះយកជ័យជំនះនឹងទៅឲ្យគេខ្លាយពាក្យថាជាបុគ្គលមាទៅហើយយើងយកពាក្យមួយថាគឺព្រះហើយយើងដើរចេញពីទីលានប្រយុទ្ធដើម្បីរកខុសត្រូវនឹងទៅនៅក្នុងចំណុចនឹងញាតិញោមសក្កិតអំពីតកតងជាមួយនឹងអធិបតេយ្យភាពប្រទេសជាតិមួយទាំងមូលមើលឧទាហរណ៍ថាត្រូវបានខ្មាំងបរទេសមកឆ្លៀនពៀនអធិបតេយ្យភាពជាតិរបស់យើងពលរណភាពដែនដីរបស់យើងហើយដល់ពេលដែលយើងនេះដែលជាប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសនេះហើយយើងយកអនុវត្តទ្រឹស្ដីនឹងអត់តតទល់អត់ប្រយុទ្ធប្រឆាំងជាមួយពួកឆ្លៀនពៀនទឹកដីតើយើងជាយ៉ាងម៉េចតែយើងយ៉ាងម៉េចអស់មួយទៀតពាក់ព័ន្ធជាមួយនឹងបុគ្គលអាក្រក់នៅក្នុងសង្គមបុគ្គលអាក្រក់នៅក្នុងសង្គមបើបុគ្គលអាក្រក់ក្នុងសង្គមដូចតាក់តងពីរឿងជនខិលខូចតាក់តងពីរឿងចោរពីរឿងអីជាដើមចុះបើសិនជាចោររិចរាលដាលនៅក្នុងសង្គមចឹងញាតញោមគិតមើលតាក់តងពលិះតើតួនាទីរបស់សមត្ថកិច្ចដើម្បីអ្វីគឺដើម្បីការពារសន្តិភាពសន្តិសុខនៅក្នុងសង្គមចុះបើសិនជាដើម្បីការពារសន្តិសុខនៅក្នុងសង្គមតើគ្រាន់តែទៅនឹងគុយមើលមុខគ្នាឬក៏អង្គុយចុច Facebook ថាមែនទេគឺដើម្បីសង្កេតមើលថាបុគ្គលណាដែលអាចបង្កភាពចលាចលបុគ្គលណាដែលបង្កើតនូវអសន្តិសុខសណ្តាប់ធ្នាប់នៅក្នុងសង្គមគឺត្រូវតែចាត់វិធានការត្រូវតែចាត់វិធានការការហាមឃាត់ឬក៏ត្រូវធ្វើវិធានការយ៉ាងម៉េចដើម្បីទប់ស្កាត់កុំឲ្យអំពើនោះកើតឡើងជាងសួរថាតើពួកគាត់ធ្វើខុសឬក៏ត្រូវតាមត្រូវអញ្ចឹងដូចតាក់ទងពីរឿងទ្រឹស្ដីណាកុំឆ្លោះឆ្លោះมันអាចបង្កើតសេចក្តីសោកបានទេបើសិនជាយើងក្នុងនាមជាបុគ្គលអាត្មានិយមជាបុគ្គលសន្សំសុខតែផ្ទាល់ខ្លួនมันបានគិតអំពីសេចក្តីសោកជាតិទាំងមូលมันបានគិតអំពីសេចក្តីសោកមនុស្សជុំវិញយើងណាគឺយើងពិតណាស់ថាអនុវត្តទ្រឹស្ដីហ្នឹងគឺត្រូវណាស់អនុវត្តទ្រឹស្ដីហ្នឹងត្រូវណាកុំឆ្លោះកុំឆ្លោះជាមួយបុគ្គលខូចកុំឆ្លោះកុំតតាំងជាមួយបុគ្គលដែលបោះទ្រឹស្ដីនៅក្នុងសង្គមខុសសន្សំតែសោកទៅអានឹងគឺត្រូវហើយសម្រាប់បុគ្គលអាត្មានិយមប៉ុន្តែបើសិនជាមនុស្សដែលមានវិចារណញ្ញាណមនុស្សដែលមានមនសិការឧត្តមគតិគឺมันអាចទេมันអាចទេឧទាហរណ៍ដូចខ្ញុំកណ្ដាលអាត្មាភិបញ្ជាកាលពីប្រហែលសប្ដាហ៍មុនអញ្ចឹងប្រសិនបើយើងដើរទៅឧទាហរណ៍ខ្ញុំក្នុងនាមខ្ញុំកណ្ដាលអាត្មាភិជាប្រសងផ្ទាល់ជាប្រសងផ្ទាល់ប្រសិនបើដើរបណ្ឌបាតឃើញចៅកំពុងតែគោះផ្ទះញាតញោមប្រជាពលរដ្ឋណាតែខ្ញុំកណ្ដាលអាត្មាភិសុខចិត្តដើរហួសដោយមិនបាច់ខ្វល់មិនបាច់ជូនដំណឹងរាយការណ៍ទៅសមត្ថកិច្ចឬក៏រាយការណ៍ទៅម្ចាស់ផ្ទះទេបើក្នុងនាមខ្ញុំកណាត់ផ្នែកភាពជាមនុស្សដែលសន្សំតសុខជាមនុស្សគិតតែពីរឿងសេចក្តីសុខខ្លួនឯងខ្លាចចោលស្អប់ណាខ្លាចបុគ្គលខូចស្អប់ខ្លាចបុគ្គលខូចខឹងណាគឺអត់ខ្វល់ទេប្រពិតជាដាទៅប៉ុន្តែបើសិនជាមនុស្សមានពិចារណាញាណមនុស្សមានអត្តមគតិយល់អំពីភាពត្រឹមត្រូវគឺដាច់ហានអត់អាចដើរទៅផុតបានទេគឺនឹងរាយការណ៍ឲ្យពុះហេតុអីអត់ចង់ឲ្យឃើញអំពើអាក្រក់មនុស្សខូចរិចរាលដាលនៅក្នុងសង្គមដើម្បីឲ្យមនុស្សល្អរស់នៅបានសេចក្តីសុខអញ្ចឹងចំណាប់អារម្មណ៍ខ្ញុំកណាបញ្ចប់តែប៉ុណ្្នឹងចុះលបងកណាដោយសារតែពេលវេលាយើងជិតដល់កណាបន្តទៀតមិនទាន់អស់ការងារទេគឺទៅថ្ងៃហ្នឹងចេះតែមានរឿងបន្តបន្ទាប់ណាដល់ជក់តែបញ្យលញាតញោមកត់សម្គាល់កម្មវិធីយើងតិចទៀតហើយប៉ុន្តែអត់ទាន់នេះណាអត់ទាន់ចប់ទេណានៅគ្រាន់ថាកត់សម្គាល់ថាយើងណាសំបីតែពេលខ្លះគិតមកទុកថាកាលហ្នឹងត្រូវតែប្រកាសលេខទូរស័ព្ទដើម្បីឲ្យញាតញោមចូលរួមឧបត្ថម្ភ
អត់ទាំងបានដែលប្រកាសទៀតទៅកម្រនឹងបានប្រកាសទៀតណាពេលខ្លះញាតិញោមក៏ចង់ឧបត្ថម្ភក៏រោលេខមិនបាននឹងទៀតដោយសារយើងគិតតែពេលវេលាយើងសំខាន់1ម៉ោងលឿនមែនទែនលឿនមែនទែនយើងចង់បានសម្លេងនោះវត្តទៅឲ្យប្រជាពលរដ្ឋស្ដាប់កុំឲ្យចាញ់បោកគេណាហើយឆ្លៀតប្រកាសតិចទៅទូរស័ព្ទមាន2ប្រព័ន្ធគឺ069និង095ញាតិញោមកត់ចូលរួមផងទៅថាប្រកាសឧបត្ថម្ភនោះ069និង095កតុយដូចគ្នាទាំង2ខ្សែហ្នឹងគឺ59 89 29ម្ដងទៀត59 89 29មានសំណួរញាតិញោមមុននឹងដល់សំណួរខ្ញុំកណ្ដាលអាភិបចង់បញ្ចប់សេចក្តីខាងលើនឹងបន្តិចមិញខ្ញុំកណ្ដាលអាភិបបរិយាយដល់រឿងការប្រគំពាក្យជាភាសាអីក៏ដោយភាសាអីក៏ដោយអើយតាអ្នកធ្លាប់រៀនហើយអ្នកធ្លាប់រៀនហើយក៏ប្រគំទៅវាទៅជាពាក្យមួយដែលធ្វើឲ្យអ្នកដតីដែលមិនចេះស្ដាប់ទៅថាតំណងដែរអាតំណងដែរហ្នឹងថាមែនណាថាមែនណាដែលខ្ញុំកាន់អាសមភាពថាតបកាយ and the scan for on the table អីជាដើមហ្នឹងទៅអាហ្នឹងបំសំជាមួយខ្មែរអង់គ្លេសឬក៏ខ្ញុំកាន់អាសមភាពបញ្ជាក់មិនថា my brother expensive open the car key ហ្នឹងតែអីចឹងទៅដល់ពេលទៅគួរម្នាក់នោះប្រកែអង់គ្លេសម៉េះប្រកែអង់គ្លេសម៉េះតាមពិតពាក្យអត់ដឹងត្រូវផងរួចហើយយកពាក្យដឹងថាជាការប៉ັດ slip play for sale logo អីហ្នឹងដល់ពេលអញ្ចឹងទៅញាតញោមដល់ពេលគេប្រគំពាក្យថាជាតិតៃហើយនឹងគុណណៈហ្នឹងហ៎យើងទៅប្រគំទៅថាព្រះអង្គអ្នកសម្ដែងយកទៅញាត់នឹងមាត់ព្រះហ្នឹងចាឥឡូវចង់ថាម៉េចថាទៅព្រះអង្គមានម៉ូតូវ៉ែអីជាមួយយើងយើងទៅនិយាយម៉េចឈ្នះពួកហ្នឹងដល់ពេលយើងទៅនិយាយថាហើយអ្នកឯងក៏ច្បាស់ថាព្រះអង្គសម្ដែងម៉េះយីបើគុណឯងជឿងប់ទៅសួរព្រះហ្នឹងទៅមើលនិយាយចឹងអីទៅណាទៅនិយាយកើតប៉ុន្តែយើងបញ្ជាក់ថាភាសាយើងប្រគំបានទាំងអស់ភាសាយើងប្រគំយើងបង្កើតបានឧទាហរណ៍ថាភាសាយើងប្រហុសហែមកពាក្យថាស្ទៀវពាក្យថាទំនើងពាក្យថាបែកស្លុយអីវាអត់មានទេពីមុនហ្នឹងវិញណាក៏មិនដាច់ជួនណាអត់មានទេប៉ុន្តែពាក្យអាប់ដេតគេបង្កើតពាក្យថ្មីមករួចហើយវាទៅជាពាក្យហ្នឹងយើងប្រើជាផ្លូវការអីចឹងទៅអាហ្នឹងគឺយើងបង្កើតអញ្ចឹងងាកទៅមើលសំណួរណែឈ្មោះអីទេនោះចាន់ឌីក៏សួររឿងតាកតងទៅឋានសួរឋានមុខឋានក្រយណាណៃនោះជាតិមុខជាតិក្រយអីមានម៉េចលោកបងកណ្ណាចង់សួរថាឋានសួរនឹងជាតិក្រយតើមានពិតឬអត់កលែងនឹងយើងធ្លាប់បាននិយាយច្រើនយើងបានបរិយាយច្រើនបើសិនណាដឹងថាប្អូនទៅចោះទៅសួរធម្មកថាមួយចំនួននៅក្នុងសង្គមរងាយល្បីល្បីចម្លើយគាត់អត់លឿនបំផុតចម្លើយចាំណាចម្លើយចាំលឿនបំផុតមានមិនថាអត់មានថានេះមានថានោះមានថានេះមានថានោះគេឆ្លើយអញ្ចឹងភ្លាមមកណាដែលខ្ញុំកាលណាស់មកភៀមកាលទៅប្រទេសមានជ័យហ្នឹងលោកម្អងមកដាត់ដបងហើយញោមស្រីម្នាក់គាត់នាំកូនក្រមុំគាត់ហ្នឹងមកលេងទិញភេសជ្ជៈប្រគេនពេញភេសជ្ជៈប្រកេនឲ្យលោកគាត់តែប្រកេនភេសជ្ជៈឲ្យលោកទទួលភ្លាមអង្កលនោះនៅមុនឆ្នាំ2010មកលោកចាប់ដើមនិយាយរឿងឋានរកហ្នឹងអត់មាននិយាយអីនិយាយចាប់ដើមទាញពុបមកគឺឋានរកហ្នឹងញោមអើយបើយើងធ្វើអាក្រក់ហ្នឹងមិនទៅឋានរកជន់នេះចេះជន់នោះចុះមានទាំងហុំបណ្ដេះមានទាំងហុំមនុស្សគេធ្វើទរនកម្មចេះទរនកម្មចុះយើងនៅជិតនងយើងមានអារម្មណ៍ថាស្ដាប់ចូលចង់10នាទីយើងទៅជិះយើងដូចចង់ផ្ទុះមកមិនណាដូចច្បាស់នោះច្បាស់ដូចច្បាស់ជាងអាយើងដូចលោកមានអា Google Map ហ្នឹងអាផែនទីទៅរាប់តើអញ្ចឹងតើកេះលោកអូនកណ្ដាសុំកាត់បន្តិចម៉េចលោកបងចេះលោកអូនឯងនិយាយនៅឋានរកមាញ់ច្បាស់ច្បាស់ហើយញោមនៅហ្នឹងនិយាយនៅមុខញោមអាសួរមុខញោមគឺដូច
ដូចទៅមកវិធាននរោអមៃទេបងឯងច្បាស់ក៏ច្បាស់ម៉េចលោសម្លឹងមុខយើងលោសម្លឹងមុខយើងដល់ពេលអញ្ចឹងណាអាកន្លែងហ្នឹងយើងចង់ប្រាប់យើងចង់ប្រាប់ណាក្នុងកពីយើងបញ្ជាក់ឲ្យកាឡាមសូតាកុំណាជឿព្រោះតែកពីព្រោះកពីណាក៏សេបានដែរឥឡូវហ្នឹងយើងមើលមើលអ្នកសេលមកកណូមិនឃើញចាប់ដើមបទីបទាស់គ្នាទេអីមិនឃើញចាប់ដើមបកស្រាយអញ្ចឹងបានមានគំនិតមួយទស្សនៈមួយគឺថាយើងយល់សិតតែយល់ត្រូវទាំងអស់គ្នាទេយល់ត្រូវទាំងអស់គ្នាមិនមិនមានមច្ឆាតតិគន់មច្ឆាគន់តែនិយាយពីតតិ60ជាងអស់ដូចជាចាំអញ្ចឹង62មិនដឹងទេតតិនៅក្នុងបត្រៃបៃដកដូចជាលេខ4ហ្នឹងផងតតិណាមច្ឆាតតិសមាតតិសាសតតិតតិអឆេតតតិកិរិយាតតិណាណៃនោះថាមកកណូតតិ70ជាងហ៎72យើងមើលមើលហើយចុះបើថាតែយកសយកត្រូវមិនក៏ right understanding ក៏មិនគឺមិនពាក្យថា wrong understanding ទៅហេតុអីមានមច្ឆាតតិថាវាមិនដូចគ្នាទេវាមិនត្រូវទេអញ្ចឹងបានយើងពេលខ្លះនិយាយថាអ្នកឯងយល់អញ្ចឹងក៏ត្រូវខ្ញុំយល់អញ្ចឹងក៏ត្រូវអាយយល់អញ្ចឹងត្រូវអញ្ចឹងត្រូវខុសគ្នាសោះហើយយល់ទុយគ្នាសោះត្រូវដែរមនុស្សអញ្ចឹងពិបាកណាស់ញោមណាមនុស្សអញ្ចឹងមនុស្សថាកុំឆ្លោះហាកុំឆ្លោះខ្លាចគេស្អប់អីបែជាម្នាក់ថាឥឡូវយើងទៅកំពង់សោមឧទាហរណ៍ម្នាក់ថាបើទៅកំពង់សោមយើងត្រូវទៅទិសខាងត្បូងថាម្នាក់ទៀតថាទៅកំពង់សោមយើងត្រូវទិសខាងជើងទៅទិសជើងដល់ពេលស្បតែអ្នកបកកាត់ក្តីព្រាមនឹងហើយអ្នកឯងថាទៅកំពង់សោមទិសខាងត្បូងក៏ត្រូវអ្នកឯងថាទៅកំពង់សោមទិសខាងជើងក៏ត្រូវដល់ពេលយើងមើលថាអ្នកនេះត្រូវឈួតទេដល់មិនទៅទៅត្រូវទៅជើងមិនត្រូវទៅកំពង់សោមឧទាហរណ៍អញ្ចឹងយើងមើលមើលដល់ពេលអញ្ចឹងអ្នកនោះខ្លាចតែគេស្អប់ត្រូវរហូតត្រូវលុះខ្សែអញ្ចឹងទៅដល់ពេលសួរតេតងរឿងឋានសួរឋានអីយើងឆ្លើយណាការយល់របស់យើងយើងមិនចង់ឆ្លើយទេវាអចិន្ត្យងមិនយើងមិនដឹងទេអំពីឆកម្មាពីស្អីយើងដឹងតាមការអាននោះណាប៉ុន្តែវាអត់មានរឿងដែលយើងត្រូវនិយាយគ្នាពេលនឹងសោះអត់ត្រូវសោះហើយឋានសួរនោះបើនិយាយទៅនោះរួចយ៉ាប់ជើងយើងទៀតផងយ៉ាប់ជើងយើងគ្រាន់តែមេរបស់ឋានសួរផ្អែនណាប្រពន្ធ4 5ហើយស្រីស្នំមកកត2កតដល់តែមេវាយ៉ាប់ប៉ុណ្ណឹងមេនៅឋានសួគ៌ហ្នឹងហើយសួគ៌មិនចេះចង់នឹងគ្នាទៅឋានសួគ៌តើសួគ៌បួលទៅដំសៃស្នំប្អែនហ្នឹងប្អែនធាក់តលាក់មកវិញថាអញ្ចឹងមកទៅសួរថាមានកពីគេថាមានអញ្ចឹងប៉ុន្តែវាអត់មានរឿងដែលយើងត្រូវនិយាយរឿងហ្នឹងដោយសារពេលវេលាយើងអស់ហើយជួបគ្នាថ្ងៃស្អែកបន្ទាប់ទៀតកុំភ្លេចរឿងឧបត្ថម្ភវិសុថ្ងៃហ្នឹងថ្ងៃទី7ហើយណាទី7ហើយចេះចង់ក្រោយកម្មវិធីពោជ័យជីវិតរបស់យើងសូមក្រាបថ្វាយបង្គំលះនិងចម្រើនពរលា